កិច្ចប្រជុំចរចារវាងក្រុមការងារគណៈបកប្រជាជនកម្ពុជានិងសង្គ្រោះជាតិនៅត្រូវធ្វើឡើងម្ដងទៀតនៅដើមខែក្រោយពោលគឺនៅថ្ងៃច័ន្ទទី1ខែធ្នូឆ្នាំ2014ស្ដីអំពីចំណុចសេសសល់ជុំវិញការរៀបចំសេចក្តីស្នើច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគោជបបន្ទាប់ពីបញ្ចប់កិច្ចពិភាក្សាកាលពីថ្ងៃម្សិលមិញតំណាងក្រុមការងារចរចានៃគណៈបកទាំងពីរបានលើកឡើងថាការពិភាក្សានៅថ្
chu bo nung ti 4 ka kamnot pe velia dai ko chu bo thmey lech chrup rieng duchne ka banto pvia sa loe chumnoy da se sol chompuoh chumnoy khvai kamnot khnie ni nung banto pvia sa na dam sapda kraoy dam bai chreu chumnoy dai pom aich dos trai ban tuk chun thnom kampu nei knapat teang pi pvia sa chmuoy khnie samraich.